ឬក៏ពីមុនវាជា playground តែមានបញ្ហាអីគេបិទហើយគេដាក់អញ្ចឹងគ្រប់សកការៈបូជាហ្នឹងអាចចូលចូលងូតបាននេះគេពងជួសជុលមួយពណ៌ blue ហើយមួយ green អូរត់រត់រត់តោះយើងទៅទេវិញទៅទេវិញម៉ាក់តាហើយអឺសួស្តីបងប្អូនថ្ងៃនេះចង់នាំបងប្អូនឲ្យមកមើល apartment មួយនៅក្បែរទីខ្ញុំអឺនៅជាប់លបងគ្នានៅខាងក្រោយនោះគឺ apartment ខ្ញុំនៅហើយខ្ញុំអត់ដែរមកខាង apartment នេះទេតែដោយសារចង់ឲ្យបងភើបងប្អូនមើលអាពិភពខុសគ្នារវាង apartment ខ្ញុំនៅនឹងអានេះណាបងប្អូនមើលអាគារវាបន្តិចអាគារវាគឺខុសគ្នាដាច់ដឡែកមកហេអាគារវាដូចពីរជាន់ដូចគ្នាតែមានអារម្មណ៍ថាបិទជិតឈឹងរោបអួយមិនឃើញហេ building វាអញ្ចឹងបើឃើញដូចខ្ញុំមិនដឹងថាដូចស្អីមិនដូចចរុកដូចអីបើមនុស្សនៅក្នុងហ្នឹងបាទហើយពីរជាន់ដូចគ្នាអញ្ចឹងវាខ្ញុំឃើញវាខុសគ្នាអញ្ចឹងទៅក៏ចេះតែមកថតឲ្យបងប្អូនមើលហើយនៅនេះអា building វាទាំងអស់ចំនួនអាគារបើទិនខ្ញុំអត់បានរាប់ទេតែបើខ្ញុំមើលពីលើមកខ្ញុំរាប់ពីលើមកខ្ទង់ប្រហែលជា7 40 building តែគាត់ថាមក building មក building នេះខ្ញុំអត់ដឹងមានប្រមាណបន្ទប់ទេប្រហែលជាខ្ទង់8បន្ទប់អីដូចតែនោះដែរព្រោះមានប្រអួច1 2 3 4អញ្ចឹងមកជារៀងនេះ4ខាងនោះ4វា8អញ្ចឹងបងប្អូនហើយខ្ញុំគិតថានៅនេះក៏មិនតិចដែរមក community នេះធំជាងមកភូមិនៅស្រុកខ្មែរហ្នឹងណាបងប្អូនច្រើនណាស់បើអានោះ700ជាងបន្ទប់អានេះក៏អាចប្រប៉ុណ្្នឹងឬក៏លើសហ្នឹងពីព្រោះខ្ញុំមើលថានៅនេះវារៀងដូចអាគាររៀងតូចតូចជាងអញ្ចឹងហ៎បងប្អូនមកពីក្រោយខ្ញុំរៀងវាដូចជានឹងថាដូចស្អីដូចជារុកឬដូចស្អីហេបងប្អូនហ្នឹងហើយឥឡូវចាំមើលខ្ញុំដើរទៅខាងនោះហើយនៅនេះកន្លែង playground មានតែមួយកន្លែងឯងកន្លែង playground ចាំងបងប្អូនកន្លែង playground មានតែមួយកន្លែងទេកន្លែងអាំងងូតទឹកក៏មានតែមួយកន្លែងដែរហើយមិននៅកន្លែងចតឡានច្រើនបងប្អូននេះមើលកន្លែងចតឡានជុំទឹះចឹងឯងបងប្អូនប្រពន្ធកូនខ្ញុំមកដែរពីក្រោយអញ្ចឹងចាំមើលខ្ញុំដើរទៅទៅនោះទៅមើលកន្លែងអាំងហែលទឹកគេចាំមើលអាំងហែលទឹកគេប៉ុណ្ណាណែបងប្អូនចាំមើលខ្ញុំដើរចូលទៅរួកន្លែងអាគីអាំងទឹកអាំងហែលទឹកបងប្អូនចាំមើលនៅខាងមុខនេះបងប្អូននៅនេះខ្ញុំដើរចូលតាមកលៀតផ្ទះគេកលៀតផ្ទះគេសងខាងខ្ញុំបន្ទប់ហ៎អញ្ចឹងបងប្អូនតែមានអារម្មណ៍ថានៅនេះវាអាគីមើលទៅរឿងថ្មីជាងប៉ុន្តែថ្ងៃមុនភ្ជុះមកហ្នឹងឃើញថាអាលបោតបោលនៅតាមនេះលបើកច្រើនជាងអាគីខាងខ្ញុំគិតថាដូចជាច្រើនជាងនៅខាងខ្ញុំវារឿងជាទៀតជាងបងប្អូនហើយនៅនេះតម្លៃវាបើខ្ញុំមើលតាមនៅក្នុងវាដាក់គឺតម្លៃប្រហាក់ប្រហែលទៅនោះចង់ថ្លៃជាងនោះផងថ្លៃជាងកន្លែងខ្ញុំនៅនេះបងប្អូនបងប្អូនដូចជារុកអីដូចនៅវាដូចប្រអួចអត់សូវមានប្រអួចមកបន្ទប់សឹងថាមានតែមួយបងប្អូនបើមនុស្សផ្លូវចេញដែរនោះខ្ញុំជាមួយខ្ញុំដើរទៅរកកន្លែងអាងហែលទឹកហើយចាំមើលវាធំប៉ុណ្ណាបើអាគារប៉ុណ្ណាឡើយមិនចេះតិចមានអាងហែលទឹកមួយបងប្អូនខ្ញុំមើលឲ្យមិន3ជាងបងប្អូននៅនេះវាមានទាំងអស់40 building ពីព្រោះខ្ញុំមើលអាលេខ building នោះវាមានចំនួន40អាខ្ញុំដើរមកមិញហ្នឹងកន្លែងចុងក្រោយគេបងប្អូនកន្លែងចុងក្រោយគេណាហ្នឹងហើយបងប្អូននេះដើរតាមច្រកផ្ទះគេទៀតណាតែប៉ិតខ្ញុំម្នាក់ជួលនៅនេះបើខ្ញុំដើរស្រុកចូលមកនេះម៉ាស៊ីនគេឃើញគេឆ្ងល់មករស់អីទៀតតែមករស់អីមករស់ថតលេអត់ខុសច្បាប់ទេណាបងប្អូននេះអាហែលទឹកនៅមុខនេះអាហែលទឹកនៅមុខនេះបងប្អូនមើលប៉ុន្តែអគេពងជួសជុលបងប្អូនអត់អាចចូលងូតបាននេះគេពងជួសជុលហេចឹងគេបាត់ទ្វារនេះគេបាត់ទ្វារឲ្យចូលមើលខ្ញុំដើរទៅមើលជុំវិញតិចមកបងប្អូនអាងហែលទឹកអឺមិនខុសពីកខាំងខ្ញុំហ្មងនេះមានតែអាងហែលទឹកតែចុះងូតចុះលេងអត់កើតតែមើលខ្ញុំមើលអត់តិចមកនេះនេះអាងហែលទឹកបងប្អូនហើយអត់បើគេអត់បើទ្វារទេហើយនេះប្រហែលជាកំពុងតែធ្វើដែរមើលឃើញស្នាមគេលាបអាដែកនោះថ្មីអាទឹកនោះអតិយោនោះគឺថារៀបថ្មីបងប្អូនអញ្ចឹងដូចតែកន្លែងខ្ញុំទេវាអត់តាន់ងូតទឹកបានទេអញ្ចឹងបានតែម្ដងមើលឥឡូវយើងទៅមើលកន្លែងក្មេងលេង
តោះបងប្អូនយើងដើរបុកដើររុកកន្លែងគេម្ដងឥឡូវមិញយើងទៅមើលបានកន្លែងគេហែលទឹកហើយបញ្ហាអរកោតឥឡូវយើងទៅមើលកន្លែងសួនក្មេងម្ដងចាំមើលមានលេងកើតអត់បើថាលេងអត់កើតទេចាញ់ខាងខ្ញុំហើយចាញ់ខាងខ្ញុំប៉ុន្តែនៅនេះវាដូចមានអារម្មណ៍ថារៀងតិចក្រាន់បាយជាងខាងខ្ញុំខាងខ្ញុំវាតលេងអាចសូវមានផ្លាក់ដើមឈើនៅនេះវាអូនេះកន្លែងគេបោកខោអាវបងប្អូននេះក្រៅខ្ញុំនេះកន្លែងបោកខោអាវអូអានោះកន្លែងបោកខោអាវដែរតែនៅនេះអត់ដឹងថាកន្លែងនេះហីរនឹកនិយាយមិនឃើញមិនដឹងប្រអប់សបត់នៅណាកន្លែងដាក់ប្រអប់សបត់ហ្នឹងបងប្អូនអត់ដឹងនៅណាចាំព្រោះនៅក្នុងនេះខ្ញុំមើលពីលើទៅដែរខ្ញុំវាមើលអត់ឃើញអូនោះដល់នេះបងប្អូននៅខាងមុខហ្នឹងគឺ playground សម្រាប់កូនក្មេងនេះនេះដើរមកដល់តា playground នេះ playground នេះយ៉ាប់នេះបងប្អូនដល់ហ៎មិនមែនផងមិនមែន playground ទេឯងមកណា playground ដែរច្រឡំដែរនេះហ្នឹងហើយច្រឡំមកបងប្អូនខ្ញុំមើលអាងតែមើលផែនទីដែរដល់ទៅពេលមកដល់ដូចមិនមែន playground មកខ្ញុំមើលម្ដងទៀតអូខេអូហ្នឹងហើយតាឥឡូវយកដើរទៅមុខតិចទៀតមើលអញ្ចឹងមកនៅនេះមាន playground ទេបើអត់មាន playground ជាប់ហ៎អត់អីអត់ទេយើងតាមតាណាបើអត់អានេះគឺ playground ហ្នឹងតាមែនទេបងប្អូននឹងស្អីគេទេខ្ញុំមើលពីផែនទីពីលើមកខ្ញុំស្មានតែនឹង playground តែពិតអត់ផងដូចជាស្មានទោះស្មានទោះអាតនេះបើនៅខ្មែរវារបៀបកន្លែងគេចែកដីនេះលីដូចចែកដីនេះហ៎តែមែនទេមិនដឹងថាវាល្មិចឬក៏ពីមុនវាជា playground តែមានបញ្ហាអីគេបិទហើយគេដាក់អញ្ចឹងគ្រប់សការៈបូជាដល់មិនដឹងដែរចាទាយដល់ហ៎បងប្អូននេះដល់នោះហើយយកមិនដឹងគេធ្វើដើម្បីអីអាឃីវៗហ្នឹងផ្លែកផ្លែកអូតានេះតានេះគេកន្លែងគេអង្គុយលេងអូនេះឯង playground តា playground តាបងប្អូនតាខ្ញុំមិនដឹងថាតានោះមិនបានគេធ្វើអញ្ចឹងហេ playground មែនតាបងប្អូននេះកន្លែងគេអង្គុយទៅជួយគ្នាលេងហេកន្លែងគេជួយអង្គុយទៅជួយគ្នាលេងរឿងស្នេហ៍ស្នងអីទៅអានេះកន្លែងក្មេងលេងបងប្អូនតែក្មេងលេងតែគាត់ថា playground នេះវាចម្លែកខុសគេខ្ញុំមិនដែរឃើញ playground ចេះហើយខ្ញុំគិតថា apartment នេះជារបស់ពួក Spanish ពួក Hispanic Spanish អូខេនឹងហើយបងប្អូនមិនចម្លែកទៅលើ playground ទីនេះបងប្អូនអានេះខ្ញុំឡើងមកលើនេះកន្លែងក្មេងលេងណា playground ជាយ៉ាងសម្រាប់ក្មេងលេងប៉ុន្តែឲ្យបងប្អូនមើខ្ញុំឡើងមកលើដែរបងប្អូនហើយនេះយើងខ្ញុំឡើងមកលើនេះអានេះទេសភាពពីលើតើខ្ញុំរត់ដល់ខ្ញុំជិះតាមនឹងនេះតើបងប្អូននេះមិនដែរចាប់អារម្មណ៍នឹងតោះឥឡូវជិតចប់ហើយវីដេអូនឹងខ្លីហើយបងប្អូនព្រោះចង់ជូនបងប្អូនមកមើអផាតមិននៅក្បែរខ្ញុំនោះអផាតមិនខ្ញុំបងប្អូនអផាតមិនខ្ញុំនៅក្រោយខ្ញុំហេគេជាប់គ្នាទេតែនៅនេះភាគច្រើនខ្ញុំឃើញពួកនៅនេះវាឆ្លងទៅខាង apartment ខ្ញុំញឹកអញ្ចឹងវាស្ងល់ថ្ងៃនេះក៏ឆ្លៀតមកមើលទីមិនមិនអត់សូជិតទៅខាងនោះណាតែថាកុំលេងឆ្មាកូនឆ្មាឆ្មាបងប្អូនមួយពណ៌ blue ហើយមួយ blue អូរត់តោះយើងទៅផ្ទះវិញម៉ាក់តាហើយម៉ាក់តាហើយហ៎តោះបងប្អូនឥឡូវខ្ញុំទៅវិញណាបងអស់អីហើយបងជិះឆ្វាយទៅក៏វាអត់មានអីលើសពីនឹងអូគេមានទេសភាពក្រាន់បាទៅតាដល់ពេលយើងមើលពីឆ្ងាយនោះមានដើមថ្នោតដើមអីបងប្អូនចុះឆ្មាតាមបាត់ហើយឆ្មាតាមបងប្អូននេះនោះឆ្មា2 3នោះសិតតែឆ្មាមានអីទេសភាពគេស្អាតដល់មកពីឆ្ងាយនោះអានោះមានដើមថ្នោតដើមអីដល់កពុះខ្ញុំនៅអត់បានដើរចូលទៅមើលមិញតោះឥឡូវមិនអីយើងទៅទៅទៀតយើងវិញតោះណែបងប្អូនខ្ញុំ
ទៅវិញហើយចង់នេះខ្ញុំចង់ប្រាប់បងប្អូនដែរខ្ញុំមកដំបងបន្ទប់ដែលខ្ញុំចង់មកជួលដំបងបន្ទប់នេះបងប្អូនខ្ញុំរកដំបងគឺបន្ទប់នេះបន្ទប់លេខ4 4A ហ្នឹង 4A វាមាន401ឡើងទៅប៉ុន្តែខ្ញុំអត់បានជួលទេដោយសារកាលហ្នឹងមកជួលម្ចាស់អាគារគេអត់តរៀបចំឲ្យស្រួលគេអត់ជួលឲ្យយើងគេដោបន្ទប់ឲ្យយើងទៅកន្លែងមួយទៀតនៅខាងនោះតែអាបន្ទប់ខាងនោះខ្ញុំអត់យកទេសារពេលជន់នៅលើជន់ទី2ហើយគេទឹករើចាញ់គេអត់តសម្អាតឲ្យយើងអញ្ចឹងខ្ញុំក៏អត់យកទៅខ្ញុំទៅដោអាបន្ទប់ខ្ញុំរងថ្ងៃនៅរងថ្ងៃនេះបងប្អូននេះមានអាងកូនអាងហាលទឹកមួយដែរនេះនេះបងប្អូនកូនអាងហាលទឹកស្អាតប៉ុន្តែអញ្ចឹងហើយបានតែលម្អអញ្ចឹងមិនតាន់ឲ្យចូលនៅអត់ចង់ឲ្យចូលងូតបានទេដូចតែអាខាងនោះដែរហ្នឹងបងប្អូនដើរជួបក្រែមទៅដែរក្រែមនេះដូចក្រែមនៅខ្មែរទៅលើថ្ងៃមុនយើងជួបតាអូសអតេះតូចមកកូនកង់ហ្នឹងនេះជួបឡានម្ដងហេដូចនៅស្រុកខ្មែរយើងដាក់ភ្លេងដូចគ្នាទេណាប្រហែលជាគេដាក់ភ្លេងនៅតាមនេះឬក៏យើងដាក់តាមគេតែនេះរ៉ូស៊ីគ្មានណាតាមណាឃើញណារកបានដាក់តាមហ្នឹងហ្នឹងហ៎បានមែនទេណាបងប្អូនបើបង្ហាញឲ្យក្រែមតែប៉ុណ្្នឹងហ៎បាយបាយ